បងប្អូនប្រិមិត្តយើងមកទស្សនាវីដេអូ highlight សាជាថ្មីគឺការប្រកួតរវាង Barcelona ជាមួយនឹង Albacete ក្នុងពានរង្វាន់ Copa del Rey ឆ្លងទៅវគ្គ4ក្រុមចុងក្រោយបងប្អូនប្រិមិត្តលើកចេញពី Barcelona លើកចូលខាងក្នុងតែឃ្លៀបបាននៅអ្នកចាំទីហើយត្រង់នេះរដាប់ថែមមួយជើងត្រង់នេះទៀតគឺអត់ចូលទេដោយ Olmo មានសក់សអូកីឡាកររបស់ Barcelona លេង style សក់លុយមែនទែនហើយនេះទៅវិញ Albacete ប៉ុន្តែទៅរត់តាមបានដោយ Barcelona គឺលេខ14 Rashford ទៅហើយចាក់ចូលទៅស្រាំតាមសុទ្ធឆ្វេងជួLamine Yamal គឺល្អមែនទែនលេខ10របស់ Barcelona សុទ្ធឆ្វេងត្រង់នេះចូលពិតជាល្អមែនទែនបងប្អូនប្រិមិត្តនេះអាស៊ីចេញពីដូចជុងទៅហើយក៏ Lamine Yamal ផ្ទះមួយជើងឆ្វេងត្រង់នេះអ្នកចាំទីរបស់ Albacete គឺលោតប្លង់មិនដល់នោះទេអូក្មេងតូច Lamine Yamal នៅតែធ្វើបានល្អហើយត្រង់នេះលើកចូលទៅខាងក្នុងដោយបាសេហើយតាន់ក្បាលឲ្យអូម៉ូអត់ចូលទៀតប៊ីនឹងបានគ្រាប់បាល់ពីរគ្រាប់ទៀតហើយនាំមុខទៅលើ Albacete ឥឡូវទៅវិញពី Barcelona ទៀតហើយត្រង់នេះចាក់ចូលទៅខាងក្នុងប៉ុន្តែទៅផុតបន្តិចហើយថែមមួយជើងឆ្វេងអត់ចូលទេដោយ Olmo ទៀតហើយបងប្អូនប្រិមិត្តយើង Olmo សក់ពណ៌សមានឱកាសច្រើនដងឥឡូវទៅពី Albacete គប់ជុំក្នុងហើយទៅឃ្លៀចេញហើយមួយជើងត្រង់នេះវ៉ូឡេមួយជើងឆ្វេងប៉ុន្តែត្រូវជួយបានដោយអ្នកចាំទីគឺ Barry Flick បុកជាមួយនឹងខ្សែកាពីហើយតែក្បាលត្រង់នេះចូល Barcelona នាំមុខទៅលើ Albacete 2-0 ពិតជាល្អមែនទែនបងប្អូនប្រិយមិត្តយើងមួយក្បាលត្រង់នេះដោយ Araujo ល្អណាស់កីឡាករ Barcelona តែមួយក្បាលត្រង់នេះចូលដោយ Araujo ពិតជាល្អមែនទែនសក់ស្តៀងនឹង Olmo ឥឡូវទៅទៀតពី Lamine Yamal ពីស្លាកំស្ដាំហើយចាក់ចូលទៅខាងក្នុងត្រង់នេះមួយជើងឆ្វេងរបស់ Lewandowski អត់ចូលទេហើយLewandowski អត់បានគ្រាប់បាល់ទេថ្ងៃនេះហើយទៅវិញពីកីឡាកររបស់ Albacete គឺ Bentancur ទាញមួយសុទ្ធស្ដាមអត់ចូលទៀតបាល់ដាច់អស់លីងនៅសុទ្ធអត់ចូល Bentancur លៀនដាក់ធ្លែបងប្អូនប្រិមិត្តឥឡូវទៅវិញពី Barcelona ទៅសុទ្ធមួយជើងស្ដាំត្រង់នេះ Olmo ខ្លាំងមែនទេបងប្អូនប្រិមិត្តយើងជួយបានឲ្យអ្នកចាំទីរបស់ Albacete មិនធម្មតាទេអ្នកចាំទីរបស់ Albacete ជួយសង្គ្រោះបានច្រើនមែនទែនហើយយ៉ាងមិនចេះAlbacete ថ្ងៃនេះស៊ីរៀលប៉ុន្តែមិនអាចស៊ី Barcelona បានទេណាបងប្អូនប្រិមិត្តត្រៀមចិត្តត្រៀមកាយនៅ Albacete មិនទាន់បានមានគ្រាប់បាល់នោះទេឥឡូវទៅវិញពី Barcelona ទៀត Lamine Yamal ចាក់ចូលទៅខាងក្នុងផុតបន្តិចត្រង់នេះមួយជើងស្ដាំជួយសង្គ្រោះបានដល់អ្នកចាំទីរបស់ Albacete ទៀតពិតជាល្អមែនទេអ្នកចាំទីរបស់ Albacete គឺ Raul ល្អណាស់ជើងក៏បានដៃក៏បានល្អមែនទេឥឡូវទៅវិញពី Albacete លើកចូលក្នុងមួយក្បាលត្រង់នេះលេខ10ទៀតហើយកីឡាកររបស់ Albacete Bentancur ធ្វើមិនបានល្អហើយត្រង់នេះដាក់តបតិច Lamine Yamal ឆ្កឹះចូលក្នុងហើយមួយជើងស្ដាំត្រង់នេះអត់ចូលទៀតទៅឃ្លៀបបានដោយអ្នកចាំទីរបស់ Albacete ខ្សែប្រយុទ្ធរបស់ Barcelona Ferran នៅព្យាយាមសុទ្ធប៉ុន្តែធ្វើមិនបានល្អFerran ក៏មានឱកាសច្រើនដងដែរក្នុងវគ្គទី2ឥឡូវបានព្រិចចេញពី Albacete លើកចូលក្នុងមួយក្បាលត្រង់នេះចូល Merino របស់កីឡាករ Albacete ដាក់មួយក្បាលត្រង់នេះល្អមែនទែនបងប្អូនប្រិមិត្តយើងគឺលទ្ធផល2-1 Barcelona 2 Albacete 1ចប់ការប្រកួតគឺលទ្ធផល2-1គឺរកឃើញអ្នកដែលឡើងទៅវគ្គ4ក្រុមចុងក្រោយនោះគឺ Barcelona បអសាទរដល់ Barcelona ធ្វើបានល្អមែនទែនដោយ Lamine Yamal រកគ្រាប់បាល់បានទាំងអាស៊ីសទាំងបញ្ជូនទាំងសុទ្ធគឺ Lamine Yamal ថ្ងៃនេះគឺល្អមែនទែនក្មេងតូចនេះគឺល្អណាស់អរគុណបងប្អូនប្រិមិត្តសម្រាប់ការតាមដានសូមជម្រាបលា